បាទពុកម៉ែបងប្អូនទាំងអស់គ្នានេះដែរគឺជាទិដ្ឋភាពដែលពុទ្ធបរិស័ទលោកយាយលោកតាគាត់កំពុងតែអង្គុយរង់ចាំព្រះអង្គធម្មវណ្ណវិស័យច័ន្ទមនីដែលព្រះអង្គនឹងនិមន្តមកចូលរួមនៅក្នុងកម្មវិធីបុណ្យឆ្លងសាលានុគុណពុទ្ធិវិស័ទនិងសមិទ្ធផលនានានៅក្នុងវត្តពោធិឋានហៅវត្តថ្លៅបងប្អូនដែលស្ថិតនៅក្នុងភូមិថ្លៅស្រុកស្វាយតោខេត្តព្រៃវែងកាលពីថ្ងៃទី11ខែកក្កដាឆ្នាំ2024នេះណាបងប្អូនហើយមានដែរគឺទិដ្ឋភាពដែលព្រះអង្គបាននិមន្តមកដល់មុខវត្តពោធិឋាននេះហើយបងប្អូនហើយដូច្នោះហើយបងបងសមត្ថកិច្ចគាត់កំពុងតែរៀបចំនៅសណ្ដាប់ធ្នាប់នឹងឲ្យមានផ្លូវដើម្បីព្រះអង្គបាននិមន្តចូលមកសម្ដែងធម្មទេសនានៅក្នុងវត្តពោធិឋាននេះហើយបន្តទៅទៀតនេះសូមពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ទៅទស្សនានៅទិដ្ឋភាពនៃការនិមន្តមកដល់ព្រះអង្គធម្មវរៈវិស័យច័ន្ទមនីដោយតទៅThank you.
ាយខ្ញុំខ្លាចខ្លាចខ្ញុំខ្លាចI'm sorry.
Thank you.